ដល់ពេលនេះបើទោះបីជាកញ្ញាឌីលីកា Miss Grand Cambodia បានទទួលការបោះឆ្នោតគាំទ្រតាមរយៈការ Like និង Share លើវិញ្ញាសា Best National Costume លើប្រទេសដតេក៏ដោយប៉ុន្តែលទ្ធផលដែលសម្រេចថាបបោកញ្ញាកម្ពុជានឹងទទួលបានពានរង្វាន់ខាងផ្នែកនេះនៅមិនទាន់ដឹងនៅឡើយព្រោះថាការបោះឆ្នោតនឹងចាប់ផ្ដើមធ្វើឡើងបន្តទៀតបើតាមការបង្ហោះរបស់គេហទំព័រ Facebook Miss Grand International បានឲ្យដឹងថាបន្តពីរកឃើញសម្លៀកបំពាក់តំណាងប្រទេសដែលទទួលបានការគាំទ្រខ្លាំងចំនួន10ប្រទេសហើយនោះគណៈកម្មការនឹងជ្រើសរើសសម្លៀកបំពាក់តំណាងប្រទេសចំនួន10ផ្សេងទៀតដែលពួកគេពេញចិត្តដើម្បីយកមកបោះឆ្នោតម្ដងទៀតសម្លៀកបំពាក់តំណាងជាតិចំនួន10ប្រទេសនឹងត្រូវជ្រើសរើសនៅក្នុងចំណោម20ដោយមាន5ប្រទេសជ្រើសចេញពីការបោះឆ្នោតហើយ5ប្រទេសទៀតជ្រើសចេញពីការសម្រេចរបស់គណៈកម្មការដូចនេះមានន័យថា Miss Grand Cambodia នៅតែត្រូវការការគាំទ្រនិងការបោះឆ្នោតតាមរយៈការ Like និង Share របស់បងប្អូនបន្តទៀតខណៈដែលដល់វគ្គសម្ភាសក្នុងកម្មវិធី Miss Grand Cambodia កញ្ញាឌីលីកាបានស្លៀកសម្លៀកបំពាក់ប្រពៃណីខ្មែរដែលធ្វើឲ្យអ្នកគាំទ្រកោតសរសើរក្នុងនោះកញ្ញាក៏បានអរគុណដល់អ្នកគាំទ្រដែលបានគាំទ្រនាងកន្លងមកផងដែរជំរាបសួរបងប្អូនពុកម៉ែទាំងអស់នៅក្នុងប្រទេសកម្ពុជាថ្ងៃនេះផ្ទាល់គឺការប្រកួតប្រជែងកាអែតំណាងជាតិគឺឈុតតំណាងជាតិប្រទេសកម្ពុជារបស់យើងកុំភ្លេចណាបងប្អូនទាំងអស់គ្នាជួយទស្សនាទាំងអស់គ្នានៅក្នុងការ Live នៅក្នុង Page Miss Grand International នៅវេលាម៉ោង7អញ្ចឹងបងប្អូនទាំងអស់គ្នាទស្សនាទាំងអស់គ្នាឲ្យកុំភ្លេចមួយទៀតគឺការជួយខ្មែរដូចគ្នាគឺការ Vote ការ Live និង Share ឲ្យបានច្រើន Thank you everyone Thank you so much I quite don't understand what she's saying, but I think that...